បាទសូមអនុញ្ញាតគ្រប់នឹងជំរាបសួរលោកស្រីនិងប្រិមត្តដែលកំពុងស្ដាប់ការផ្សាយរបស់ Visual FM ជាតិនគរភ្នំនិងទូរទស្សនិកជនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិខេត្តសៀមរាបជាទីគោរពរាប់អានអវលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីសំឡេងយុវវ័យដែលកម្មវិធីយើងតែងតែដំណើរការផ្សាយជារៀងរាល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង 11 ដល់ម៉ោង 12 ថ្ងៃត្រង់ហើយសម្រាប់ថ្ងៃនេះដែរកម្មវិធីសំឡេងយុវវ័យនៅក្នុងថ្ងៃនេះគឺយើងបានលើកប្រធានបទពាក់ព័ន្ធជាមួយនឹងការបណ្ដុះបណ្ដាលជំនាញបដិសណ្ឋារកិច្ចលើវិស័យទេសចរណ៍ហើយសម្រាប់វត្តមានអ្នកសម្របសម្រួលនៅក្នុងថ្ងៃនេះគឺយើងមានគឺខ្ញុំបាទវិបុលហើយនៅក្នុងថ្ងៃនេះដែរកម្មវិធីសំឡេងយុវវ័យគឺយើងបានទទួលនៅវាគ្មិនដ៏ពិសេសផងដែរចំនួន2ដែលអញ្ជើញមកពីសាលាសន្តាគារនិងទេសចរពលដូប្រូលផងដែរនៅក្នុងនេះយើងក៏ទទួលបានវត្តមានវាគ្មិនចំនួន2រូបដែលវត្តមានវាគ្មិនទី1គឺលោក François Snobelen ដែលជានាយកសាលាសន្តាគារនិងទេសចរពលដូប្រូលជាដំបូងសូមជម្រាបសួរបាទ Good afternoon Mr. Good afternoon. It's Vivo. Yeah. ជាបន្តទៀតគឺលោកគ្រូបាទពោយសីឡាដែលជាគ្រូជំនាញផ្នែកបណ្ឌិតស្ថារកិច្ចនៃសន្តាគារនិងទេសចរពលដូប្រូលបាទសូមជម្រាបសួរបាទហើយវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីសំឡេងយុវវ័យពេញមួយម៉ោងនៅខណៈនេះបាទលោកអ្នកកំពុងស្ដាប់កម្មវិធីសំឡេងយុវវ័យដែលផលិតឡើងដោយ Visual FM ជាតិនគរភ្នំ 103 MHz កម្មវិធីសំឡេងយុវវ័យផ្ដល់នូវការបញ្ចេញមតិការអប់រំនិងការកម្សាន្តលោកអ្នកកំពុងស្ដាប់កម្មវិធីសំឡេងយុវវ័យដែលផលិតឡើងដោយ Visual FM ជាតិនគរភ្នំនៅពេលបន្តិចទៀតនេះកម្មវិធីសំឡេងយុវវ័យនឹងពិភាក្សាលើប្រធានបទការបណ្ដុះបណ្ដាលជំនាញបដិសណ្ឋាកិច្ចលើវិស័យទេសចរណ៍ចង់ចូលរួមពិភាក្សាក្នុងកម្មវិធីនេះលោកអ្នកអាចទូរស័ព្ទមកកាន់លេខ011 21 94 32 088 9 429 432 069 52 92 40ប្រិមិត្តក៏អាចបញ្ចេញមតិយោបល់នៅលើ Facebook ក្រុមការងារនិងដកស្រង់យកមកពិភាក្សាក្នុងកម្មវិធីស្វាគមន៍មកកាន់កម្មវិធីសំឡេងយុវវ័យដែលកម្មវិធីសំឡេងយុវវ័យយើងនៅក្នុងថ្ងៃនេះគឺយើងបានលើកប្រធានបទមកពិភាក្សាគឺការបណ្ដុះបណ្ដាលជំនាញបដិសណ្ឋារកិច្ចលើវិស័យទេសចរណ៍ហើយយើងក៏ទទួលបានវត្តមានវាគ្មិនចំនួន2រូបផងដែរដែលស្ថិតនៅក្នុងបន្ទប់ផ្សាយយើងតែម្ដងដែលទី1ហ្នឹងគឺលោក François Snobelen ដែលជានាយកសាលាសន្តាគារនិងទេសចរពលដូប្រូលបាទជាដំបូងក៏សូមឲ្យលោក Snobelen មានជាមតិយោបល់ស្វាគមន៍ដំបូងនៅក្នុងកម្មវិធីបាទសូមអញ្ជើញបាទ Monsieur François Snobelen, to have your introductions. Yes, thank you, Mr. Vibol. I'm François Snobelen. I'm the director of Paul de Brûle for 1 year now. And I come from the HR jobs. So I've been HR for most of my life. And I'm living in Cambodia for 6 years now. First time to be here. Yes, thank you. ហើយចឹងក៏ជាបន្តក៏សូមឲ្យលោកបាទពុយសេឡាដែលជាគ្រូជំនាញផ្នែកបដិសណ្ឋារកិច្ចនៃសន្តាគារនិងទេសចរពលរដ្ឋមានជាមតិយោបល់ស្វាគមន៍ដំបូងនៅក្នុងកម្មវិធីបាទសូមអញ្ជើញបាទជំរាបសួរលោកវិបុលហើយលោកនាយកព្រមទាំងជំរាបសួរដល់ទស្សនិកជនទាំងអស់ផងដែរខ្ញុំបាទឈ្មោះពុយសេឡាជាគ្រូទទួលបន្ទុកថ្នាក់បដិសណ្ឋារកិច្ចនៃសាលាសន្តាគារនិងទេសចរពលរដ្ឋព្រូលមកដល់វេលានេះឬក៏ឆ្នាំនេះគឺជាឆ្នាំទី11របស់ខ្ញុំបាទហើយដែលធ្វើការជាមួយសាលាសន្តាគារនិងទេសចរពលរដ្ឋព្រូលបាទហើយមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមក្នុងកម្មវិធីយុវជនថ្ងៃនេះផងដែរបាទអរគុណច្រើនពីកម្មវិធីយើងក៏មានជាសំណួរដំបូងផងដែរសួរទៅកាន់លោក François Snobelen ផងដែរពាក់ព័ន្ធជាមួយនឹងថាតើបច្ចុប្បន្ននៅក្នុងសាលាពលរដ្ឋព្រូលមានជាសាលាឯកទេសបដិសណ្ឋារកិច្ចនិងវិស័យទេសចរមានជំនាញអ្វីខ្លះដែលបណ្ដុះបណ្ដាលដល់សិស្សនិងសិក្ខាកាម With how many programs do EHT Podubrool provides to the students? Yes, so the school Paul de Brûle has 5 major programs in ASEAN.
They are certified by the Ministry of Tourism and by the Ministry of Labour and Vocational Training and by the ASEAN countries. So there are programs which are valid all over ASEAN countries. The first program is hospitality. You have a teacher of hospitality here with me. Hospitality. The second program is travel agency. Is cookery, culinary arts. It's a very popular program right now, and we have also the program in bakery and patisserie. That makes 5 major programs. I forgot the F&B program. We have also the F&B program, which is the service in restaurant and bar for being a bartender, for being a waiter, for a hostess in restaurants. And so these 5 programs have also are the target for a first program, which is the PHC, the Preparatory Hospitality Course, which is for the students or for the young people who have passed the test in motivation, and we believe they have a strong potential to join hospitality programs, but they don't have yet the level in English. So this PHC program is for preparing them to reach the right level in English to get to the major programs. So it's about 6 hours of English per day for 1 year to prepare them for that, because all the programs are in English. And we have also a program for management. This program is also certified ASEAN program. It's a level 4. This program is a 1-year course in management in hospitality. So it can be marketing, finance, all the management courses necessary to be a manager or a supervisor or an assistant manager in any jobs in the hospitality sector. ហើយសាលាស្ថានភាពនឹងទេសចរពុទ្ធព្រួលយើងផ្ដល់ថ្នាក់ចំនួន5ដែលយើងហៅជាភាសានិយាយឲ្យស្រួលស្ដាប់គឺជំនាញចំនួន5ដែលសិស្សានុសិស្សគាត់អាចជ្រើសរើសបានហើយជំនាញចំនួន5ដែលយើងផ្ដល់ឲ្យសិស្សានុសិស្សទាំងអស់នោះសុទ្ធតែជាជំនាញដែលទទួលស្គាល់ដោយក្រសួងទេសចរក្រសួងការងារហើយជាមួយនឹងសហគមន៍អាស៊ានហើយអ្នកជំនាញការអាស៊ានគាត់បានទទួលស្គាល់ទៅលើគុណភាពអប់រំរបស់យើងអញ្ចឹងទទួលស្គាល់ទាំង10ប្រទេសពីបណ្ដាប្រទេសអាស៊ានទាំងអស់អញ្ចឹងថ្នាក់ចំនួន5ថ្នាក់នីមួយៗមានដូចជាទី1 hospitality ឬថ្នាក់បដិសណ្ឋារកិច្ចដែលយើងផ្ដោតទៅលើ front office housekeeping ណាហើយជាភាសាអង់គ្លេសហ្នឹងហើយជាភាសាខ្មែរហៅថាការិយាល័យជួរមុខការរៀបចំភាពស្អាតនៅក្នុងសណ្ឋាគារធ្វើម៉េច make sure ថាសិស្សគាត់អាចរៀបចំសណ្ឋាគារឲ្យបានល្អល្អិតតាំងពីកន្លែងគេងរហូតដល់កន្លែងស្វាគមន៍ភ្ញៀវអញ្ចឹងអានឹងថ្នាក់ទី1ថ្នាក់ទី2គឺថ្នាក់ទី2គឺថ្នាក់ទេសចរឬក៏ travel agency operations គឺយើងផ្ដោតទៅលើការរៀបចំខ្សែទស្សនកិច្ចរបស់ភ្ញៀវការរៀបចំដំណើរកម្សាន្តរបស់ភ្ញៀវរហូតដល់ការធ្វើ ticketing អីនានាជាដើមហើយជំនាញទី3ឬក៏ថ្នាក់ទី3នោះគឺជាថ្នាក់ធ្វើម្ហូបទាំងម្ហូបអឺរ៉ុបម្ហូបអាស៊ីហើយទាំងម្ហូបបារាំងគឺសិស្សគាត់អាចនឹងក្លាយទៅជាចុងភៅមួយរូបដ៏មានជំនាញច្បាស់លាស់របស់អាស៊ានហ្មងហើយជំនាញទី4នោះគឺធ្វើនំធ្វើការ៉េបង្អែមដែលសិស្សគាត់ចេះតាំងពីធ្វើនំរហូតដល់ធ្វើការ៉េមធ្វើនំខេកធ្វើអីហ្នឹងហើយនឹងចុងក្រោយគឺថ្នាក់ភោជនីយដ្ឋានឬក៏អាហារភេសជ្ជៈថ្នាក់នេះគឺជាថ្នាក់មួយដែលសិស្សគាត់អាចចេះតាំងពីការរៀបចំភេសជ្ជៈឲ្យភ្ញៀវមានទាំងកាហ្វេមានទាំងតែមានទាំង cocktail mocktail នានាហើយគាត់អាចចេះទាំងរៀបចំកន្លែងញ៉ាំហើយមានទំនាក់ទំនងរវាងខាងផលិតហើយនិងខាងកន្លែងញ៉ាំហ្នឹងយ៉ាងម៉េចរៀបចំឲ្យភ្ញៀវសេវាកម្មនៅកន្លែងញ៉ាំហ្នឹងយ៉ាងម៉េចឲ្យបានកាន់តែល្អកាន់តែប្រសើរសម្រាប់ភ្ញៀវជាទីពេញចិត្តដល់ពួកគាត់ដែលមកភោជនីយដ្ឋានអញ្ចឹងណាហើយចំពោះថ្នាក់មួយទៀតដែលវាមិនមែនជាថ្នាក់ជំនាញទេយើងហៅថាថ្នាក់ត្រៀមបដិសណ្ឋារកិច្ចថ្នាក់ត្រៀមបដិសណ្ឋារកិច្ចផងដែរគឺជាថ្នាក់នេះសម្រាប់សិស្សានុសិស្សដែលគាត់មានបំណងចង់រៀនទៅលើជំនាញទាំង5ណាមួយហ្នឹងប៉ុន្តែគាត់ខ្សោយទៅលើភាសាអង់គ្លេសខ្សោយទៅលើភាសាអង់គ្លេសយើងមានថ្នាក់ត្រៀមបដិសណ្ឋារកិច្ចហ្នឹងគឺបំពាក់ភាសាអង់គ្លេសគាត់រយៈពេល1ឆ្នាំសិក្សាពេញ
ធ្វើម៉េចឲ្យគាត់អាចប្រើប្រាស់ភាសាអង់គ្លេសក្នុងការសិក្សារៀនសូត្រនៅក្នុងជំនាញទាំង5របស់យើងអញ្ចឹងនៅពេលដែលគាត់ត្រៀម1ឆ្នាំហើយឆ្នាំក្រោយបន្ទាប់ពីគាត់ចប់ទៅគាត់អាចជ្រើសរើសជំនាញដែលគាត់ស្រឡាញ់ប៉ុន្តែគាត់ត្រូវចំណាយពេល1ឆ្នាំជាមួយយើងហើយយើងដោតទៅលើអង់គ្លេសបំពាក់បំពន់គាត់រហូតដល់6ម៉ោងក្នុងមួយថ្ងៃទៀតបាទអញ្ចឹងនឹងសម្រាប់ថ្នាក់ត្រៀមបដិស្ថានកិច្ចសម្រាប់សិស្សណាដែលគាត់មិនទាន់អាចប្រើប្រាស់ភាសាអង់គ្លេសក្នុងការរៀនជាមួយនឹងជំនាញទាំង5មូលហេតុអីបានជាយើងបន្ថែមទៅលើថ្នាក់នេះឬក៏យើងជ្រើសរើសយកភាសាអង់គ្លេសដើម្បីប្រើប្រាស់ក្នុងការរៀនជាមួយកម្មវិធីសិក្សាយើងដឹងហើយគឺទទួលស្គាល់ដល់អាស៊ានបើទទួលស្គាល់ដល់អាស៊ាន toolbox ឯកសារសៀវភៅអីនានាហ្នឹងគឺយើងយកពីអាស៊ានដូចគ្នាអញ្ចឹងជាភាសាអង់គ្លេសទាំងអស់ទាំងប្រទេសថៃឡាវសិង្ហបុរីវៀតណាមហ្នឹងគឺប្រើសៀវភៅដូចគ្នាអញ្ចឹងបានជាយើងប្រើប្រាស់សៀវភៅដូចជាប្រទេសបណ្ដាអាស៊ានទាំង10ហ្នឹងគឺជាភាសាអង់គ្លេសអញ្ចឹងសិស្សត្រូវប្រើប្រាស់ភាសាអង់គ្លេស make sure ថាគាត់ចេះអានចេះសរសេរចេះទំនាក់ទំនងអញ្ចឹងណាត្រៀមបដិស្ថានកិច្ចសម្រាប់អ្នកណាដែលមិនទាន់អាចចាប់យកជំនាញណាមួយក្នុងចំណោមជំនាញទាំង5ចំណែកឯថ្នាក់មួយទៀតដែលយើងមានដែរគឺថ្នាក់ហ្នឹងនៅពេលល្ងាចម៉ោង6ដល់ម៉ោង9យប់យើងហៅថាថ្នាក់គ្រប់គ្រងបដិសណ្ឋារកិច្ចឬភាសាអង់គ្លេសគេហៅថា hospitality management ហ្នឹងគឺយើងរៀន1ឆ្នាំពេញសម្រាប់ថ្នាក់គ្រប់គ្រងតាំងពី level កណ្ដាលឬហៅថា supervisor រហូតដល់ management រហូតដល់ level ខ្ពស់ហើយថ្នាក់គ្រប់គ្រងនេះជាទូទៅសម្រាប់សិស្សនិស្សិតឬក៏អតីតសិស្សដែលយើងបានរៀនចប់ឬមួយក៏អ្នកដែលធ្វើការបម្រើការងារក្នុងវិស័យទេសចរបដិស្ថានកិច្ចហ្នឹងគាត់មានបទពិសោធន៍ហើយគាត់អាចមកបន្ថែមបំពាក់បំពន់គាត់ដើម្បីគាត់ក្លាយជាអ្នកគ្រប់គ្រងបានពីព្រោះយើងបង្រៀនតាំងពី marketing តាំងពីទីផ្សារគ្រប់គ្រងធានមនុស្សរៀបចំអ្វីផ្សេងទៀតដែលតាក់ទងទៅនឹងការគ្រប់គ្រងបាទសូមអរគុណអរគុណច្រើនអញ្ចឹងងាកទៅកាន់លោក Mr. Snowbellen ចង់ដឹងថាតើមុខវិជ្ជាឬក៏ program ទាំង5ឬក៏ជំនាញទាំង5ហ្នឹងតើមួយណាដែលសិក្សានុសិស្សយើងគាត់ពេញនិយមក្នុងការរៀនផងដែរ recently amongst the 5 program which one is taking more interest from the students or the young people? Yes, it has been a move since the beginning. The school exists for 20 years. Traditionally, the most popular program were hospitality and travel agency operations. That was every year like that. And since COVID, now we have much more interest for cookery and patisserie. That's the two major programs today. We expect to have probably more than 40 to 50 students in those programs. They are extremely popular. And when we question the student why they want to do that, it's because they believe in practical skills that they can use whatever happen. If there is another crisis, they can still do this. They can open their own business as well. So that's the kind of answer we get from the students. ហើយក្នុងចំណោមជំនាញទាំង5និយាយទៅតាំងពីដើមមកតាំងពីយើងទទួលសិស្សឲ្យចូលរៀនតាំងពីឆ្នាំ2002មកជំនាញដែលចាប់អារម្មណ៍ខ្លាំងមែនទែនគឺថ្នាក់បដិសណ្ឋារកិច្ចនិងទេសចរគេថា hospitality and travel agency ហ្នឹងគឺចាប់អារម្មណ៍ខ្លាំងណាស់ប៉ុន្តែមួយរយៈចុងក្រោយដោយសារមានបញ្ហា COVID ហ្នឹងគឺសិស្សគាត់ចាប់អារម្មណ៍ខ្លាំងទៅលើថ្នាក់ធ្វើម្ហូបហើយនឹងធ្វើនំការ៉េបង្អែមហ្នឹងបើយើងតាមការដាក់ពាក្យព្រមទាំងការឆ្លើយតបនៅសំណួរដែលមូលហេតុដែលគាត់ចាប់អារម្មណ៍លើជំនាញហ្នឹងគឺដោយសារទោះបីជាមានបញ្ហា COVID ដែលនៅផ្ទះឬមួយក៏រក្សាកម្រិតយ៉ាងណាប៉ុន្តែជំនាញធ្វើម្ហូបធ្វើនំហ្នឹងគាត់នៅតែអាចធ្វើអាជីវកម្មបានគាត់អាចលក់ដូរតាមអនឡាញគាត់អាចផ្ញើរបស់ទៅតាម parcel ក្រុមហ៊ុន parcel ដែលផ្ញើអីវ៉ាន់ខ្ចប់អីវ៉ាន់អីបានហើយគាត់អាចធ្វើពីផ្ទះលក់អីចឹងទៅអញ្ចឹងមួយរយៈចុងក្រោយហ្នឹងថ្នាក់យើងអាចនិយាយបានថាថ្នាក់ចុងភៅឬក៏ធ្វើម្ហូបហើយនឹងថ្នាក់ធ្វើនំការ៉េបង្អែមហ្នឹងគឺជាថ្នាក់ដែលមានចំណាប់អារម្មណ៍ច្រើនចំពោះសិស្សដែលមកដាក់ពាក្យចូលរៀនបាទចង់ដឹងថាមូលហេតុអីដែរបានជាមានសិស្សហ្នឹងគាត់ភិកច្រើនស្រឡាញ់ទៅលើមុខវិជ្ជាហ្នឹងលោកគ្រូ Can you add more about the reasons behind the favorites to study in cookery and patisserie?
Yes, probably, as I said, because of the crisis, they believe practical skills are much more interesting for them because they will never lose that and they will keep that and they can open their own business with this. We have also a few students who do 2 courses, like cookery and then F&B. Then if they want to open a restaurant, they believe that they need to do the service and then they need to do the practical skills also in the kitchen. So these programs are quite popular also because I believe we have very good teachers in cookery and patisserie. They are quite famous. We have a lot of former students in many restaurants, in many 5-star hotels all over the country. And they push people around them to learn that. And we have also very beautiful, successful stories. Former students who were there 20 years ago or 10 years ago who are having very beautiful career, executive chef. They have their own restaurant, they have fine dining restaurants now, and they are really successful. So these stories are quite famous in Cambodia, and I believe it's also one of the reasons the practical skills in cookery and patisserie are quite popular. I believe also that some of them, if there is any crisis, they believe that they can still sell online, and they did actually. Some of our previous students, they were out of hotel when the hotel were closed, but then what did they do? They were just staying at home and they were making cakes and they were selling cakes online and they opened a business and the business was quite successful. So these kind of stories spread around and people believe, yeah, it's a good way. We want to work in hospitality, we want to work in hotels. But if there is a crisis again, we still have our competencies we can keep and we can open a business with that. ហើយឆ្លើយតបទៅនឹងសំណួរដែលមូលហេតុដែលសិស្សានុសិស្សគាត់ចាប់យកជំនាញធ្វើនំហើយនឹងធ្វើម្ហូបច្រើនជាងបច្ចុប្បន្ននេះហើយបន្ថែមពីលើហ្នឹងគឺវាតាក់ទងទៅនឹងជំនាញទាំងពីរនេះគឺជាជំនាញដែលអាចនាំឲ្យសិស្សគាត់អាចធ្វើហើយដាក់លក់ហើយនៅតែបន្តទៀតទោះបីជាមានបញ្ហាកូវីដមកដល់ក៏ដោយហើយអ្វីដែលសំខាន់នោះអ្នកដែលចង់បើកភោជនីយដ្ឋានចង់បើក restaurant ខ្លួនឯងខ្លាយទៅជាអ្នករកស៊ីនៅក្នុងវិស័យទេសចរណ៍បដិសណ្ឋារកិច្ចដែលគាត់ចាប់អារម្មណ៍ទៅលើបើកហាងកាហ្វេឬក៏ហាងញ៉ាំអីចឹងគាត់ជាទូទៅគាត់ចាប់យកជំនាញពីរបញ្ចូលគ្នាទីមួយគាត់រៀនថ្នាក់ភោជនីយដ្ឋានទៅគាត់ចេះអំពីការរៀបចំភេសជ្ជៈការរៀបចំកន្លែងញ៉ាំអីហើយតទៅទៀតគាត់ចាប់យកថ្នាក់ធ្វើនំការ៉េមបង្អែមឬមួយក៏គាត់ចាប់យកជំនាញធ្វើម្ហូបអញ្ចឹងនៅពេលដែលគាត់មានទាំងផ្នែកញ៉ាំផ្នែកភេសជ្ជៈបូកជាមួយនឹងផ្នែកផលិតទៅគាត់អាចក្លាយទៅជាអ្នកដែលប្រកបអាជីវកម្មទៅលើវិស័យភោជនីយដ្ឋានហ្នឹងកាន់តែជោគជ័យទៀតជាក់ស្ដែងយើងអាចទាញជាចំណាប់អារម្មណ៍មួយទៀតថាមូលហេតុដែលសិស្សគាត់ចាប់អារម្មណ៍ទៅលើជំនាញទាំងពីរគឺតកតងទៅនឹងការនិយាយតគ្នាយ៉ាងម៉េចលោកវិបុលគឺថាមានសិស្សច្បងរបស់គាត់ដែលគាត់រៀនតាំងពីឆ្នាំ2002 2003ដែលមានបទពិសោធន៍10ឆ្នាំ20ឆ្នាំណាគាត់ខ្លាយទៅជាអ្នកជំនួញគាត់បើកភោជនីយដ្ឋានគាត់បើកភោជនីយដ្ឋានហើយគាត់ជោគជ័យអញ្ចឹងគាត់ចាប់ផ្ដើម spread ព័ត៌មានបន្ថែមឬមួយក៏បញ្ជូនព័ត៌មានទៅបងប្អូនកូនក្មួយមិត្តសម្លាញ់មិត្តអីហ្នឹងថាតាំងពី10ឆ្នាំមុនតាំងពី20ឆ្នាំមុនហ្នឹងគាត់បានរៀននៅសាលាពូឌូព្រូក៏យកចាប់យកជំនាញធ្វើម្ហូបធ្វើខាងផ្នែកភេសជ្ជៈឬក៏ខាងផ្នែកនំហ្នឹងហើយទៅគាត់អាចមានថ្ងៃនេះគាត់យល់ច្បាស់អំពីការរៀបចំភោជនីយដ្ឋានល្អមួយហើយការរៀបចំម្ហូបអាហារដ៏មានអនាម័យជាទីឈ្ងុយឆ្ងាញ់ដល់ភ្ញៀវទាំងក្នុងស្រុកនិងក្រៅស្រុកដល់អញ្ចឹងគាត់កាន់តែជោគជ័យគាត់ចាប់ផ្ដើមប្រាប់តគ្នាទៅចាប់ផ្ដើមម្នាក់ចាប់អារម្មណ៍ថាអូចង់ជោគជ័យដូចគាត់ដែរstory ហ្នឹងល្អខ្ញុំចង់ទៅតាមនឹងដែរខ្ញុំចង់បើកដែរខ្ញុំចង់ក្លាយជា owner នៅក្នុងbusiness នៅក្នុងវិស័យស្ថានភាពនិងបដិសណ្ឋារកិច្ចទេសចរណ៍ហ្នឹងដែរហើយអញ្ចឹងយើងអាចជាខ្លីមកវិញជំនាញធ្វើនំធ្វើម្ហូបការ៉េបង្អែមនេះជាមួយនឹងភោជនីយដ្ឋាននេះវានៅតែទាញចំណាប់អារម្មណ៍ខ្លាំងដោយសារតែរយៈចុងក្រោយសម័យកូវីដនេះដែលម្នាក់ត្រូវគេងផ្ទះដែលមានសន្តាគារហើយអត់មានភ្ញៀវអញ្ចឹងបើគាត់ទុកសន្តាគារចោល
ហើយគាត់អត់មានធ្វើអីសោះគាត់មិនអាចទទួលបានចំណូលអញ្ចឹងគាត់ចាប់ដើមគាត់ថាអូខេបើចេះធ្វើនំបើចេះធ្វើម្ហូបអញ្ចឹងគេចាប់ដើមកំងវាយ៉ាងងាយមានអីdriver service ហ្នឹងគេជញ្ជូនយកទៅដល់ផ្ទះអញ្ចឹងគាត់នៅតែមានចំណូលទោះបីសន្តាគារគាត់ឬក៏ផ្ទះសំណាក់គាត់បិទក៏ដោយតែគាត់អាចទទួលបានចំណូលអំពីអ្វីដែលគាត់មានពីផ្ទះបាយដែលគាត់មានគាត់អាចបង្កើតវាទៅជាអាជីវកម្មផ្សេងទៀតបាទអរគុណច្រើនអញ្ចឹងងាកទៅកាន់លោក Snowbelan ចង់ដឹងថាតើសិស្សក៏ដូចជាតើត្រូវតម្រូវឲ្យមានលក្ខខណ្ឌអ្វីខ្លះសម្រាប់យុវជនក៏ដូចជាសិស្សានុសិស្សដែលពួកគាត់ចង់ទៅសិក្សានៅសាលា Paul de Broglie នេះបាទ I would like to ask about the requirements to become one student in EHT Paul de Broglie. Yes. So the student have to be minimum 17 years old. They have to have been until the grade 12. Even if they don't pass the grade 12, at least they have to be roughly at that level. We can still accept below, then they need to go to the PHC, the preparatory course. And they need to be the most important motivated. They pass some admission test in English a lot because all the courses are in English and the exams are in English. And in hospitality, we work in an international environment where English is key. Yeah. So that's why they need to speak English. But even if they don't speak English, as I said, but they are extremely motivated. We believe that they have the potential to develop a good career in this environment. Then we believe that we could hire them in the enroll them in the PHC, and they could learn English there and develop their skills after that in the programs. But basically that's it. They need to speak English. If they don't, they can do the PHC. But all of them, if they want to be in PHC, they need to be extremely motivated. Because it's a career where you can make beautiful career, have really good jobs and positions and very interesting jobs, international environment. But for that, and to be a success, you need to like it. And we get very attentive to all the soft skills they have. Are they willing to work with their heart? If you work in hospitality, you work with your heart. You need to like people. If you don't like people, don't work in hospitality, right? So it's this kind of soft skills, this kind of attitude, and we try to get that. We try to check that in the admission test. It's very important. That's why they have the writing test for the admission, but they have also an interview with two teachers, which lasts usually around 30 minutes. It's quite long because we check their motivation, we check their attitude, we check what they want to do, why they want to do this job. And if they succeed well with this, but maybe they fail with the English, we still can recruit them in the PHC. And if they succeed there and in the English, and they choose the right program they want to do, then we can recruit them. Thank you, sir. សិស្សានុសិស្សដែលគាត់អាចចូលរួមរៀននៅសាលាស្ថានកិច្ចទេសចរណ៍ Paul de Broglie បានទីមួយគាត់ត្រូវតែមានអាយុចាប់ពី17ឆ្នាំឡើងហើយមួយទៀតហើយគាត់ត្រូវតែជាអ្នកដែលបានរៀនបានច្រើនដែរចង់និយាយថាយើងជំរុញនិងលើកទឹកចិត្តដល់សិស្សានុសិស្សទាំងអស់ឲ្យគាត់រៀនដល់ថ្នាក់ទី12ឬក៏ចប់ទី12ជោគជ័យឬមិនជោគជ័យឲ្យគាត់ចប់ទី12អញ្ចឹងបានជាយើងយកអាយុ17ឆ្នាំឡើងហើយមួយទៀតវាឆ្លើយតបទៅនឹងច្បាប់ការងារដែរដោយសារតែ17ឆ្នាំគាត់រៀនចប់តែគាត់18ឆ្នាំគាត់អាចធ្វើការបានហើយគាត់អាចបំពេញការងារបានហើយអញ្ចឹងការកំណត់ទី1គឺអាយុ17ឆ្នាំឡើងហើយសមត្ថភាពរបស់គាត់គឺឲ្យគាត់បានយល់ដឹងត្រឹមកម្រិតថ្នាក់ទី12ទោះបីធ្លាក់ឬជាប់ប៉ុន្តែយើងចង់ឲ្យគាត់មានចំណេះដឹងត្រឹមថ្នាក់ទី12ដែរហើយមួយទៀតគឺសំខាន់បំផុតនោះគឺ motivation មានន័យថាបំណងចិត្តរបស់គាត់ដែលចង់រៀនដែលស្រឡាញ់ដែលចង់បានជំនាញណាមួយពិតប្រាកដនៅក្នុងជំនាញទាំង5ហ្នឹងអញ្ចឹងអាការតាំងចិត្តអាការចង់បានអាការប្រាថ្នាថាចង់បានហ្នឹងគឺជាចំណុចសំខាន់មែនទែនបានជាយើងធ្វើតេស្តគាត់យើងមានទាំងការសរសេរ
ហើយមានទាំងការសម្ភារផ្ទាល់មាត់សម្ភារផ្ទាល់មាត់យើងដាក់គ្រូ2នាក់ដើម្បីឲ្យមើលអំពីបំណងប្រាថ្នារបស់គាត់ទៅអនាគតចំណង់ចំណូលគាត់នឹងចូលចំណង់ចំណូលចិត្តគាត់នឹងចង់ធ្វើអីចង់បានអីហើយចង់ធ្វើអីសម្រាប់អនាគតរបស់គាត់ទាំងអនាគតចិត្តឬក៏វែងឆ្ងាយអញ្ចឹងយើងសួរនាំគាត់ទាំងភាសាខ្មែរទាំងភាសាអង់គ្លេសអញ្ចឹងទៅវាអាចថាយើងដូចជាតឹងរឹងប៉ុន្តែយើងចង់ជួយគាត់យើងចង់សម្រេចក្តីបំណងរបស់គាត់អញ្ចឹងបានជាពេលយើងសម្ភារផ្ទាល់មាត់ហ្នឹងឬយើងសួរនាំផ្ទាល់មាត់ហ្នឹងវាចំណាយពេលរហូតដល់30នាទីពេលខ្លះអាចដល់30នាទីតែយើងចង់ជួយគាត់ចង់ដឹងថាគាត់ពិតជាស័ក្តិសមទៅនឹងទទួលយកជំនាញណាមួយហើយគាត់រៀនទៅគាត់នឹងជោគជ័យអញ្ចឹងបើថាគាត់បានលោក Snowballen បានបញ្ជាក់ថារៀនយកទាំងបេះដូងមកជាមួយណាបើសិនជារៀនអត់យកបេះដូងមកគឺទាំងអត្តចរិតបុគ្គលិកលក្ខណៈអីហ្នឹងវាខ្សោយតាមហ្នឹងវាទៅអត់រួចទេអញ្ចឹងចំណុចទី2គឺសំខាន់គាត់ចង់បានហើយវាត្រូវនឹងបំណងប្រាថ្នារបស់គាត់នៅថ្ងៃអនាគតហើយនឹងចំណុចទី3គឺភាសាអង់គ្លេសភាសាអង់គ្លេសធ្វើម៉េចឲ្យគាត់អាចទំនាក់ទំនងបាននិយាយភាសាអង់គ្លេសបានសរសេរភាសាអង់គ្លេសបានអានភាសាអង់គ្លេសបានហើយស្ដាប់គ្រូជាភាសាអង់គ្លេសបានហើយអង់គ្លេសមិនសំខាន់ទេគាត់នៅតែបញ្ជាក់ថាអង់គ្លេសវាជាអ្វីដែលទទួលបានក្រោយទេដែលសំខាន់គឺកម្លាំងចិត្តដែលជំរុញឲ្យគាត់ចង់បានប្រាថ្នាចង់បានហ្នឹងពីព្រោះថ្នាក់គេហៅថ្នាក់ត្រៀមបដិស្ថានកិច្ចហ្នឹងគឺជាថ្នាក់បំពន់ភាសាអង់គ្លេសគ្រាន់តែថាបើគាត់មានអង់គ្លេសស្រាប់គាត់អាចយកជំនាញណាមួយទាំង5ហ្នឹងតែបើគាត់មិនទាន់ប្រើប្រាស់ភាសាអង់គ្លេសបានសម្រាប់ការសិក្សាហ្នឹងទេគាត់អាចចូលរៀនថ្នាក់ត្រៀមបានអញ្ចឹងរៀនចប់មួយឆ្នាំទៅអាចចាប់យកជំនាញហ្នឹងបានហើយហ្នឹងឆ្លើយតបចំពោះតម្រូវការដែលអាចគាត់អាចចូលរៀនបានបាទយើងមានតែប៉ុណ្្នឹងទេគឺយើងហៅថាធ្វើតេស្តចូលរៀនដែលមកកញ្ចប់ហ្នឹងគេហៅថាធ្វើតេស្តចូលរៀនយើង review ទាំង background គាត់17ឆ្នាំឡើងហើយយើងជួបគាត់ផ្ទាល់យើងឲ្យគាត់សរសេរមួយចំនួនដើម្បីវាតម្លៃថាគាត់អនាគតចង់ធ្វើអីហើយគាត់ស័ក្តិសមនឹងទទួលបានជំនាញនឹងអត់ហើយមួយទៀតគឺភាសាអង់គ្លេសរបស់គាត់បាទអរគុណមួយសំណួរទៀតយើងជិតដល់នាទី30ហើយចង់ដឹងថាតើMr. Snowballen ចង់ដឹងថាតើនៅពេលដែលសិក្សាក៏ដូចជាសាលាពលិប្រុយសិក្សាលើជំនាញគ្រប់គ្រងបដិសណ្ឋារកិច្ចហ្នឹងតើយើងសិក្សាលើជំនាញអ្វីខ្លះដែរនៅសាលាពលិប្រុយពាក់ព័ន្ធជាមួយនឹងបដិសណ្ឋារកិច្ចទេសចរនេះបាទhe would like to ask you if you can give us some ideas of studying in diploma of hospitality management. Maybe you can highlight some subjects that the student will get or will learn from diploma hospitality management. Yes. The hospitality management, diploma in hospitality management is developed for now 4 years or 5 years in the school. Actually, I've been teaching in this diploma for the past years as well. So I taught, for instance, dealing with complaints. I taught HR management or leadership. So that's the kind of subject I was teaching. We have 24 modules. Most of the teachers are coming from abroad. We have 20 professors coming from universities in Germany, coming from EHL, the #1 hospitality school in the world in Switzerland. We have 5 professors from there coming every year to teach in the diploma. We have different professionals in the industry, GMs, general managers of hotels, who are teaching as well. And what they learn basically the whole scope of management, what they need, which they need to develop their management skills. Like it can be very hard skills, like finance, preparing a budget, preparing a financial statement, following the finance, doing the payroll. So that's very hard skill, right? So it's very practical. And then you have also marketing, preparing the business plan if I want to open my business. We have something like about 50% of them who want to open their own business in the future. So we prepare them for that. We give them some lessons also in entrepreneurship. Then they have also
so it's quite general, right? So they also work in the reputation management. You know, when you run a hotel, you have to be careful on your reputation, on TripAdvisor, the public reputation, and things like that. So you have a lot of modules like that, 24 modules, which last one full year. It's quite long. It's quite demanding. It's a lot of work because they have also homework, right? So they have to pass exam in each modules, and they have to pass in each module with each teacher to be able to get the diploma at the end. So, and sometimes they don't succeed for some techniques, then they have to repass it again, right? So it's, but we are very happy because the students who have passed this diploma, many of them are really managers now. Some of them are even the directors of some hotels or of some restaurants. They are owners of their own business, sometimes extremely successful, developing business after businesses. So some of them work in foreign countries as well. So but one thing is sure is that all of them has a job. All of them has a job and quite a successful job. Thank you sir បាទសម្រាប់ថ្នាក់គ្រប់គ្រងបដិស្ថានកិច្ចនេះហើយបើនិយាយពីកម្មវិធីសិក្សាជារួមកម្មវិធីសិក្សាហ្នឹងយើងផ្ដោតតាំងពីហេរញ្ញើបបាទកណន័យភាពរហូតទៅដល់ការគ្រប់គ្រងធនធានមនុស្សហើយមួយទៀតគឺបន្ថែមទៅលើភាពជាសហគ្រិនភាពអាចគាត់អាចចាប់ផ្ដើមធ្វើការថ្នាក់ management team រហូតដល់បើកជា business ខ្លួនឯងអញ្ចឹងណាហើយចំពោះសាស្ត្រាចារ្យលោក Snowballen គាត់ផ្ដោតលើសាស្ត្រាចារ្យគឺជាសាស្ត្រាចារ្យដែលជាថ្នាក់ដឹកនាំស្រាប់ពីបណ្ដាសន្តាគារល្បីៗទាំងនៅក្នុងស្រុករបស់យើងហើយជាពិសេសនោះគឺមកពីប្រទេសដែលគេមានការជោគជ័យនៅក្នុងវិស័យសន្តាគារហ្នឹងដូចជាមកពីអាល្លឺម៉ង់ណាមកពីអឺរ៉ុបហ្នឹងហើយមកពីមួយទៀតគឺយើងមានដៃគូដែលគាត់បញ្ជូនសាស្ត្រាចារ្យមកមួយឆ្នាំសិក្សាហ្នឹងគឺបញ្ជូនមក5មកពីសាលាសន្តាគារនិងទេសចរឡូសានសាលាហ្នឹងគឺជាសាលាលេខ1ហើយខាងវិស័យទេសចរបដិសារកិច្ចហ្នឹងលើពិភពលោកអញ្ចឹងយើងទទួលបានសាស្ត្រាចារ្យអ្នកជំនាញដែលបង្រៀននៅខាងការថ្នាក់ដឹកនាំនៅក្នុងសន្តាគារនៅក្នុងការធ្វើពាណិជ្ជកម្មក្នុងវិស័យបដិសារកិច្ចទេសចរហ្នឹងមកបង្រៀនផ្ទាល់ជាមួយនឹងសិស្សថ្នាក់បដិសារកិច្ចហ្នឹងអញ្ចឹងមួយឆ្នាំសិក្សាហ្នឹងជាសរុបរួមគឺ24មេរៀនចាប់ពីរញ្ញិបរហូតដល់ភាពជាអ្នកដឹកនាំសហគ្រិនភាពហើយសាស្ត្រាចារ្យគឺមានទាំងអ្នកជំនាញការនៅក្នុងស្រុកហើយមកពីអឺរ៉ុបណាហើយសិស្សភាគច្រើនអ្វីដែលយើងជោគជ័យក៏បានបន្ថែមថាសិស្សភាគច្រើនគឺគាត់ចប់ទៅគាត់អាចបង្ក្លាយខ្លួនឯងទៅជាអ្នកដឹកនាំនៅក្នុងស្ថានភាពណាគាត់មានន័យថាគាត់ upgrade level ការងាររបស់គាត់កាន់តែខ្ពស់ឡើងហើយមួយចំនួនទៀតអាចក្លាយទៅជាអ្នកគ្រប់គ្រងពី3ស្ថានភាពទៀតហើយមួយចំនួនទៀតនោះគឺគាត់កំពុងតែកាន់ការនៅមុខជំនួយខ្លួនឯងអញ្ចឹងនេះជាសិស្សរបស់យើងហើយខ្លះទៀតគាត់បានទៅធ្វើការនៅបរទេសទៀតអញ្ចឹងដោយសារគាត់មានសមត្ថភាពមានចំណេះដឹងហើយមានជំនាញហើយគាត់ធ្វើផ្ទាល់គាត់ត្រូវធ្វើទាំង homework assignment នានាហ្នឹងហើយពីគ្រូមួយទៅគ្រូមួយគ្រូមួយទៅគ្រូមួយឆ្នាំសិក្សាគាត់អាចក្លាយជាអ្នកដឹកនាំគាត់អាចប្រកបអាជីវកម្មបានបាទអរគុណច្រើនទាំងលោក Snowballen ក៏ដូចជាអរគុណទៅកាន់លោកគ្រូពយស៊ីឡាដែលបានមានជាការឆ្លើយតបរាល់សំណួរក្នុងកម្មវិធីផងដែរហើយនៅក្នុងកម្មវិធីយើងពីក្រុមការងារយើងក៏បានផលិតនៅបទយកាមួយផងដែរដែលនៅក្នុងនោះនឹងមានជាការលើកឡើងពាក់ព័ន្ធជាមួយនឹងយុវជនក៏ដូចជាអ្នកដែលគាត់លើកឡើងផ្សេងៗផងដែរអញ្ចឹងក៏សូមគោរពអញ្ជើញលោក Snowballen ក៏ដូចជាលោកគ្រូពយស៊ីឡាព្រមទាំងទូរទស្សនិកជនដូចជាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ទៅតាមដានស្ដាប់បទយកាពីកម្មវិធីយើងដូចតទៅបាទ ជំនាញគ្រប់គ្រងបដិសណ្ឋារកិច្ចនិងទេសចរជាជំនាញដែលសិក្សាពីចំណេះដឹងទូទៅនៃអាជីវកម្មនិងចំណេះដឹងជាក់លាក់ដែលមានសារៈសំខាន់ដល់អ្នកគ្រប់គ្រងក្នុងវិស័យជាច្រើននៃឧស្សាហកម្មទេសចរនិងបដិសណ្ឋារកិច្ចទំនើបការងារដែលអ្នកអាចធ្វើបានមិនមែនមានតែការងារក្នុងសន្តាគារឬមគ្គុទ្ទេសក៍ទេសចរដូចជាផ្នែកអាហារ
និងផ្នែកបម្រើសេវាកម្មអតិថិជននោះទេអ្នកអាចប្រើជំនាញទាំងនោះក្នុងការបម្រើការងាររដ្ឋាភិបាលក្រុមហ៊ុនខ្នាតធំនិងប្រតិបត្តិការអាជីវកម្មខ្នាតតូចការងារដែលត្រូវជំនាញនេះតែម្ដងគឺមានដូចជាអ្នកផ្ដល់ទីប្រឹក្សាផ្នែកដំណើរកម្សាន្តអ្នកគ្រប់គ្រងក្រុមហ៊ុនទេសចរសន្តាគាររមណីយដ្ឋានឬកម្មវិធីផ្សេងៗឡាក់វិស័យទេសចរនិងបដិសណ្ឋារកិច្ចត្រូវបានរដ្ឋាភិបាលចាត់ទុកជាវិស័យអាទិភាពដើរតួនាទីមាសបៃតងរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈការបង្កើតនិងបង្កើនឱកាសការងារបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋដោយផ្ទាល់និងប្រយោលដែលជំរុញការនាំចេញនៅនឹងកន្លែងលោកពន្លករស់នៅក្នុងក្រុងសៀមរាបបានលើកឡើងថាការទៅរៀនជំនាញទេសចរនិងបដិសណ្ឋារកិច្ចពិតជាបានផ្ដល់ឱកាសដល់យុវវ័យដើម្បីទទួលបាននូវឱកាសការងារមួយដែលល្អស្របពេលដែលខេត្តសៀមរាបគឺជាខេត្តគោលដៅទេសចរបន្ទាប់ពីខេត្តព្រះសីហនុនិងរាជធានីភ្នំពេញហើយវាក៏ជាឱកាសមួយដើម្បីបង្ហាញទៅកាន់ភ្ញៀវទេសចរដទៃទៀតពីសក្តានុពលនៅក្នុងខេត្តសៀមរាបរបស់យើងជំនាញទេសចរនិងបដិសណ្ឋារកិច្ចគឺពិតជាមានសារៈប្រយោជន៍ច្រើនចំពោះយុវជននាសម័យបច្ចុប្បន្ននេះបន្ទាប់ពីវិបត្តិ COVID-19 បានកន្លងផុតទៅឬក៏ស្រានទៅវិស័យទេសចរគឺកើនឡើងចឹងហើយសម្រាប់យុវជនដែលគាត់រៀនខាងជំនាញទេសចរនិងបដិសណ្ឋារកិច្ចពួកគាត់មានឱកាសច្រើនដើម្បីចាប់យកការងារថ្មីដែលយើងមានសន្ទុះភ្ញៀវទេសចរកើនឡើងសារជាថ្មីសម្រាប់ខេត្តសៀមរាបរបស់យើងអញ្ចឹងបើសិនបើពួកគាត់មានជំនាញទេសចរនិងបដិសណ្ឋារកិច្ចអញ្ចឹងពួកគាត់មានឱកាសច្រើនជាងជំនាញផ្សេងទៀតព្រោះថានៅក្នុងខេត្តសៀមរាបយើងសេដ្ឋកិច្ចគឺបានដើរលូតលាស់វិញហើយអញ្ចឹងសម្រាប់ពួកគាត់គឺមានឱកាសច្រើនមែនទែនក្នុងការចាប់យកឱកាសការងារទៅតាមសន្តាគារផ្សេងមិនខុសពីការលើកឡើងខាងលើកញ្ញាស្រីម៉ាប់រស់នៅក្នុងក្រុងសៀមរាបដូចគ្នាដែរនោះបានរៀបរាប់ថាការសិក្សាជំនាញទេសចរនិងបដិសណ្ឋារកិច្ចគឺជាជំនាញមួយដែលល្អប៉ុន្តែប្រសិនយុវជនពួកគាត់យល់ដឹងពីប្រវត្តិសាស្ត្រគឺកាន់តែផ្ដល់ភាពងាយស្រួលដល់ការងាររបស់ពួកគាត់ដែលអាចណែនាំទៅកាន់ភ្ញៀវទេសចរនៅពេលដែលមកទទួលសេវាកម្មនិងអាចធ្វើឲ្យភ្ញៀវទេសចរពួកគាត់មានទំនុកចិត្តនៅសេវាកម្មរបស់ខេត្តសៀមរាបយើងនិងដើម្បីផ្ដល់ជាទិសដៅទស្សនាដល់ភ្ញៀវទេសចរបើសម្រាប់ខ្ញុំតកតនឹងការរៀនផ្នែកបដិសណ្ឋារកិច្ចឬទេសចរនឹងគឺមានសារៈសំខាន់មែនទែនព្រោះថាបើសម្រាប់យុវជនខ្លួនឯងទីមួយអាចយល់ដឹងពីប្រវត្តិសាស្ត្រនៃប្រទេសរបស់ខ្លួនទីពីរអាចស្វែងរកចំណូលដោយការធ្វើជាមុខទេសចរហើយទី3គាត់អាចធ្វើការងារនៅតាមហូតែលឬក៏កន្លែងផ្សេងដែលទាក់ទងទៅលើការធ្វើបដិសណ្ឋារកិច្ចហើយជាពិសេសនោះគឺខេត្តយើងជាខេត្តគោលដៅទេសចរនៅក្នុងប្រទេសកម្ពុជាបើសិនជាយុវជនជាច្រើនមានការយល់ដឹងទាក់ទងនឹងប្រវត្តិសាស្ត្រគឺអាចជួយលើកស្ទួយគេឈ្មោះខេត្តរបស់យើងឲ្យកាន់តែរីកមុខមាត់ឡើងដោយសារតែមានយុវជនដែលនៅក្នុងខេត្តហើយគាត់មានចំណេះដឹងទាក់ទងនឹងប្រវត្តិសាស្ត្រទៀតគឺល្អមែនទែនសម្រាប់ឯកទេសសន្តាគារនិងទេសចរបរិញ្ញាបត្រជាឯកទេសមួយដែលផ្ដោតការយកចិត្តទុកដាក់ទៅលើឧស្សាហកម្មទេសចរដែលរួមមានសន្តាគារមូតែលផ្ទះសំណាក់កន្លែងកម្សាន្តក្រុមហ៊ុនទេសចរប្រតិបត្តិការទេសចរសេវាភោជនីយដ្ឋានប្រតិបត្តិទេសចរឡាក់តាមរយៈការសិក្សាឯកទេសនេះអាចឲ្យអ្នកសិក្សាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការអនុវត្តការងារក្នុងវិស័យទេសចរក្នុងស្ថាប័នសាធារណៈវិស័យឯកជននិងសហគមន៍ជាដើមប្រកបដោយប្រសិទ្ធភាពចំណេះដឹងមូលដ្ឋានដើម្បីសិក្សាឯកទេសសន្តាគារនិងទេសចរកម្រិតបរិញ្ញាបត្ររងឲ្យទទួលលទ្ធផលប្រសើរតម្រូវឲ្យបេក្ខជនមានចំណេះដឹងជាមូលដ្ឋានលើមុខវិជ្ជាភាសាអង់គ្លេសប្រវត្តិសាស្ត្រប្រវត្តិវិទ្យានិងពេជ្ជគណិតពលរដ្ឋវិទ្យាជុំវិញការលើកឡើងខាងលើលោកធិបសេរីវុឌ្ឍប្រធានការិយាល័យឧស្សាហកម្មទេសចរនៃមន្ទីរទេសចរខេត្តសៀមរាបក៏សំណូមពរដល់យុវវ័យគួរធ្វើការជ្រើសរើសយកជំនាញមួយដែលសមស្របជាមួយនឹងទីផ្សារការងារជៀសវាងការរៀនខុសពីការងារដែលកំពុងធ្វើសប្តាហ៍ថ្ងៃតាមខ្ញុំយល់វាការពិតហើយគឺជាឱកាសយ៉ាងសំខាន់តែគាត់ថាសប្តាហ៍ថ្ងៃនិស្សិតដែលរៀននៅសាកលវិទ្យាល័យគាត់បែរជាថយទៅវិញសប្តាហ៍ថ្ងៃខ្ញុំឃើញគាត់បែរជារៀនផ្នែកច្បាប់ផ្នែកអីហ្នឹងច្រើនទៅវិញតែបើតាមខ្ញុំគិតអាផ្នែកហ្នឹងគឺពិបាកក្នុងការរកការងារធ្វើទេសម្រាប់ខេត្តសៀមរាបព្រោះសៀមរាបយើងមានការទេសចរអញ្ចឹងបើសិនជាគាត់ងាកមករករៀនទេសចរខ្ញុំគិតថាការងារអាចមានរកស្រួលហើយការចង់រកស៊ីក្នុងវិស័យទេសចរហ្នឹងគាត់យល់ច្បាស់ពីជំនាញហ្នឹងគាត់ក៏រកស៊ីមិនទៅបរាជ័យដែរគាត់រៀនផ្សេងអញ្ចឹងទៅគាត់មិនសូវដឹងពីអាហ្នឹងហើយគាត់អត់ដែលមានបទពិសោធន៍ទាំងអស់ទៅលើការងារទេសចរការរកស៊ីរបស់គាត់ក៏មិនល្អដែរខ្ញុំមានសំណូមពរសូមឲ្យ
យុវជនហ្នឹងគឺឲ្យគាត់រៀននៅអ្វីដែលគាត់អាចរកផលប្រយោជន៍បានច្រើនជាជាងយើងរៀនហើយដែលជាដល់ទៅធ្វើការវាខុសជំនាញហើយទៅជាត្រូវរៀនឡើងវិញទៅនៅកន្លែងធ្វើការទៅវិញដូចជាការចំណាយពេលវេលាច្រើនហើយវាត្រូវបាត់បង់ពេលវេលាហ្នឹងហើយវាទៅបែរជាមិនចេះទៅវិញទេដែលធ្វើការជាស្ដែងក្នុងរយៈពេល7ខែឆ្នាំ2022នេះខេត្តសៀមរាបទទួលបានភ្ញៀវទេសចរអន្តរជាតិសរុបជាង 83,854 នាក់មានការកើនឡើង 1,351 កដកសញ្ញា 77% និងជើងហោះហើរ 550 ជើងមកកាន់ខេត្តសៀមរាបដែលតាមរយៈទិន្នន័យនេះបានបង្ហាញថាវិស័យទេសចររបស់ខេត្តសៀមរាបបានចាប់ផ្ដើមដំណើរការល្អឡើងវិញជាបណ្ដើរនៅក្នុងបរិបទនៃការរស់នៅការធ្វើអាជីវកម្មនិងការផ្ដល់សេវាកម្មទេសចរតាមបែបគន្លងថ្មីបច្ចុប្បន្នក្រសួងទេសចរបានពិភាក្សាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនិងផ្នែកឯកជនអំពីលទ្ធភាពក្នុងការបង្កើតកញ្ចប់ទស្សនកិច្ចពិសេសដើម្បីទាក់ទាញឲ្យភ្ញៀវទេសចរមកទស្សនាច្រើនដងដូចនេះការបណ្ដុះបណ្ដាលជំនាញទេសចរឡើងវិញសម្រាប់បម្រើឲ្យវិស័យទេសចរនៅពេលនេះជាកត្តាមួយដ៏សំខាន់លោកអ្នកកំពុងស្ដាប់កម្មវិធីសម្លេងយុវវ័យដែលជួយផ្សាយលើប្រធានបទការបណ្ដុះបណ្ដាលជំនាញបដិសន្តាកិច្ចលើវិស័យទេសចរចង់ចូលរួមពិភាក្សាក្នុងកម្មវិធីនេះលោកអ្នកអាចទូរស័ព្ទមកកាន់លេខ011 21 94 32 088 9 429 432 069 52 92 40ប្រិមិត្តក៏អាចបញ្ចេញមតិយោបល់នៅលើ Facebook ក្រុមការងារនិងដកស្រង់យកមកពិភាក្សាក្នុងកម្មវិធីបាទអរគុណច្រើនបទយកាពីក្នុងកម្មវិធីរបស់យើងក៏ត្រូវបានបញ្ចប់ផងដែរហើយនៅក្នុងថ្ងៃនេះកម្មវិធីសម្លេងយុវវ័យបានយកប្រធានបទមកពិភាក្សាគឺការបណ្ដុះបណ្ដាលជំនាញបដិសណ្ឋារកិច្ចលើវិស័យទេសចរយើងក៏ទទួលបានវត្តមានវាគ្មិនទាំងពីររូបគឺវាគ្មិនទី1គឺលោក François Snowbeland ដែលជានាយកសាលាសណ្ឋាគារទេសចរពលឌីប្រួយផងដែរហើយទី2គឺលោកពោយសីហាអសេឡាដែលជាគ្រូជំនាញផ្នែកបដិសណ្ឋារកិច្ចនៃសាលាសណ្ឋាគារទេសចរនិងទេសចរពលឌីប្រួយផងដែរអរគុណច្រើនបទយកាពីក្នុងកម្មវិធីយើងក៏ត្រូវបានបញ្ចប់ផងដែរអញ្ចឹងក៏សូមឲ្យលោក Snowbeland ដែលជានាយកសាលាសណ្ឋាគារនិងទេសចរពលឌីប្រួយមានជាមតិយោបល់បន្ថែមពាក់ព័ន្ធជាមួយបទយការបស់យើងបាទសូមអញ្ជើញ Can you please add some comments related to the reports? Yes, so thank you very much for these very interesting reports. Actually, I would like to add a few comments. The first one is we know that we have a crisis which is still there in Siem Reap, right? Because Siem Reap lives mostly by the tourism, and it's coming back, but slowly, right? Slower than what we expected before. However, we have a lot of requests of jobs in some parts of hospitality and tourism. For instance, the restaurants. The restaurant cannot fill their jobs. They need people, and they don't have enough people, skilled people for chef, but also for service, for bartenders. They need more, and they cannot fill in the jobs right now. So we have jobs in Siem Reap in some parts of the hospitality. Some parts are still slow, like hotel, hospitality. It's coming back, but what is interesting is coming back with the valuable tourists. So the hotel with very high standards suffer less than the others. So the high standard tourists are coming back first. So that's something interesting. And because Paul de Bruyne prepare our students for the high standard, for the 5-star, for LQA, for this kind of standard of hospitality, so we prepare our students for the jobs coming back first. So that's quite interesting to see that. The second thing is, my second reflection, I come from Phnom Penh, right? So, and the situation is very different there. We know that they never had so many tourists, but they don't suffer much because it's a business city, so hotels are doing quite well in Phnom Penh.
So what we decided in the school is, for the moment, we continue to train because we will need those people in the near future. Even if we don't have so many jobs right now in hospitality, it will come very soon. So what we do, for instance, for the internship, about 50% of our students are going in Phnom Penh or in Thailand or somewhere else. We try to train them internationally. And when they will come back from internship, hopefully there will be much more jobs in Siem Reap and they will be ready. And if it takes a bit more time, then they can stay maybe a bit longer in Phnom Penh or in Sihanoukville or in the other cities. We have a lot of people from Siem Reap in Sihanoukville right now. And they get trained there. They have very good skills. So they will be trained in 5-star hotel, in beautiful brands. And when they come back probably more as a supervisor or a captain or some first level of management, right? Yes. And when they come back in Siem Reap, they will help to develop the skills of the newcomers, and they will have much better jobs. So it's really the moment to still continue to go to the school of hospitality, because first of all there are some jobs in Siem Reap, and for the occupation we don't have in Siem Reap, we can fill in other cities in Cambodia for a moment being. And when they come back, they will be the trainers for the other one who will join later. So I believe it's very important for these reasons. The last thing I wanted to add is, when you are trained in hospitality school, I mean in good level hospitality school, you are trained for soft skill, for human relationship, for when we had the crisis, most of our former students still found jobs. Yes. Like, okay, they left hospitality for a while. They want to come back. They will come back one day. But for the moment, they applied for other jobs. And the interesting thing is, because they speak very well English and because they have very good soft skills in interviews, they are really rock star. They're really doing well. And because of this training, right? So they succeed in any other job, and sometimes even in banking and insurance. So some people told us, I don't know, but I applied and I got the job. So they will train me, but they believe I have the potential because I have the good attitude. And I believe that when you are trained in hospitality, you have a good attitude that you can translate in any other job. So even if we go through a crisis, we still have a very good training to help young Cambodians to develop the right skills, to get the right jobs they want. And in the future, I know because they did Paul de Brûle for a reason, is because they wanted to work in hospitality. So then, when the jobs are coming back, they will be ready to work back in this hospitality sector that they love and they have chosen first. បាទអញ្ចឹងលោកគ្រូចង់ឲ្យលោកគ្រូសង្ខេបនេះផងតែសារៈសំខាន់បានហើយដោយសារតែយើងមានសំណួរជាច្រើនទៀតចង់សួរដោយសារតែពេលវេលាយើងនឹងគៀកហើយបាទខ្ញុំសូមសង្ខេបជាខ្លីជារួមគាត់សូមលើកអំពី3ចំណុចដែលបទយោកាហ្នឹងទី1ម្នាក់គឺជួបជាមួយនឹងបញ្ហា COVID ហើយអញ្ចឹងវានៅតែបន្តបច្ចុប្បន្នហ្នឹងវាមិនទាន់ថា 100% ត្រឡប់ទៅដូចដើមវិញទេប៉ុន្តែសម្រាប់ទីផ្សារការងារនៅភោជនីយដ្ឋាននៅកន្លែងមួយចំនួននៅតែត្រូវការសម្រាប់សិស្សសម្រាប់ចុងភៅសម្រាប់ service staff អីចឹងនៅតែមានហើយអញ្ចឹងសម្រាប់សន្តាគារផងដែរសន្តាគារគេថាសន្តាគារផ្កាយ5អីចឹងសន្តាគារ international standard ហ្នឹងគេនៅតែត្រូវការបុគ្គលិកដោយសារនៅតែមានភ្ញៀវមកគេអញ្ចឹងនេះជាចំណុចទី1ចំណុចទី2នៅភ្នំពេញគាត់មានការធ្វើដំណើរទៅភ្នំពេញហើយគាត់ធ្លាប់ស្នាក់នៅភ្នំពេញគាត់ដឹងថានៅភ្នំពេញទោះបីអត់មានទេសចរប៉ុន្តែសម្រាប់សន្តាគារនិងវិស័យបដិសណ្ឋារកិច្ចទាំងមូលហ្នឹងវាមិនសូវប៉ះពាល់ខ្លាំងទេដោយសារដំណើរការវានៅតែដដែលសន្តាគារនៅតែមានអ្នកគេងណាភោជនីយដ្ឋាននៅតែមានអ្នកញ៉ាំអញ្ចឹងតម្រូវការងារនៅភ្នំពេញនៅតែដដែលអញ្ចឹងហើយបានជាគាត់ពួកយើងបានព្យាយាមធ្វើការបញ្ជូនសិស្សចុះកម្មសិក្សាទី1នៅសៀមរាបយើងហើយទី2ចុះកម្មសិក្សាផ្ទាល់នៅភ្នំពេញជំរឿនមួយទៀតនៅកំពង់សោមនៅសៀនុហ្នឹងហើយនឹងក្រៅស្រុកយើងមានដូចជាប្រទេសថៃនៅបាងកកនៅអីចឹងយើងព្យាយាមបញ្ជូនគាត់ឲ្យធ្វើការបម្លាស់ទីដើម្បីស្វែងរកការងារល្អៗនៅក្នុងវិស័យបដិសណ្ឋារកិច្ចហើយការដែលគាត់បម្លាស់ទីទៅធ្វើការនៅស្ថានភាពធំទាំងអស់ហ្នឹង
នៅពេលដែលគាត់ត្រឡប់មកវិញឬក៏វិស័យទេសចរត្រឡប់មកវិញនៅខេត្តសៀមរាបយើងតម្រូវការការងារចាប់ផ្ដើមកើតមានល្អឡើងវិញហើយគាត់គឺជាអ្នកដែលមានគេហៅថាមានទុនចំណេះដឹងឲ្យជំនាញហើយគាត់អាចជាអ្នកដែលចាស់ទុំទៅលើជំនាញហ្នឹងគាត់អាចនឹងផ្ដល់បទពិសោធន៍ចែករំលែកទៅអ្នកដែលថ្មីបានទៀតហើយចំណុចចុងក្រោយអ្នកដែលមករៀននៅវិស័យដើម្បីយកជំនាញវិស័យបដិស្ថានកិច្ចហ្នឹងគឺគាត់ទទួលបាន soft skill ដែលយើងហៅថាជំនាញទុនជំនាញទុនហ្នឹងគឺសំខាន់ណាស់ការរៀបចំអរិយាប័ត្រការផ្ដល់customer service ធ្វើម៉េចឲ្យភ្ញៀវពេញចិត្តហ្នឹងគឺសំខាន់មែនទែនអញ្ចឹងអ្នកដែលរៀននៅសាលាពោធិ៍គ្រូផ្ទាល់តែម្ដងគឺគាត់មានជំនាញទុនខ្លាំងវិស័យទំនាក់ទំនងគាត់ខ្លាំងគាត់ពូកែខាងទំនាក់ទំនងគាត់ពូកែខាងcommunication ណានិយាយបែបបទយ៉ាងម៉េចជួបភ្ញៀវទេសចរនឹងត្រូវនិយាយយ៉ាងម៉េចជនជាតិនេះត្រូវនិយាយយ៉ាងម៉េចគឺយើងបន្ថែមឲ្យគាត់ធ្វើម៉េច make sure ថាលក្ខណៈរបស់គាត់បុគ្គលិកលក្ខណៈរបស់គាត់គឺសមស្របជាមួយនឹងវិស័យបដិស្ថានកិច្ចហើយការទទួលបានជំនាញទុនហ្នឹងគឺនាំឲ្យគាត់ទៅវិស័យផ្សេងក៏គេត្រូវការដែរគាត់បានលោកនាយកបានជំរាបបន្ថែមថាដូចជានៅធនាគារនៅពេលដែលសិស្សគាត់ចាប់ផ្ដើម apply ការងារទៅស្រាប់តែគេសម្ភាសគាត់ថាអូល្អមែនអត់ដែលរៀនធនាគារទេប៉ុន្តែធ្លាប់រៀននៅសាលាពោធិ៍គ្រូហាក់ដូចជាអាចធ្វើការនៅធនាគារបានដោយសារតែ customer service ហ្នឹងដោយសារជំនាញទុនរបស់គាត់ហ្នឹងគឺខ្លាំងអញ្ចឹងគាត់អាចនឹងធ្វើការនៅកន្លែងផ្សេងទៀតអញ្ចឹងជំនាញទុនហ្នឹងគឺបន្ថែមឲ្យគាត់បំពាក់បំពន់ឲ្យគាត់អាចនឹងឆ្លើយតបទៅនឹងបញ្ហាប្រឈមដូចជា COVID អីហ្នឹងជាដើមអញ្ចឹងសិស្សនៅតែអាចទៅរកការងារធ្វើបានបាទអរគុណច្រើនអញ្ចឹងងារតកម្មលោក Snowberland ក៏ដូចជាលោកគ្រូប៉ូយសិលាផងដែរចង់ដឹងថាតើសម្រាប់សាលាប៉ូលីប្រូលមានអាហារូបករណ៍សម្រាប់សិស្សដែរឬទេអញ្ចឹងយើងចង់ដឹងថាតើសិស្សប្រភេទណាទើបអាចទទួលបានអាហារូបករណ៍តើអាហារូបករណ៍ហ្នឹងយើងគិតឲ្យពួកគាត់រៀនបានរហូតឬក៏យើងមានលក្ខខណ្ឌបែបណាខ្លះដែរចំពោះអាហារូបករណ៍ហ្នឹង He would like to ask about the scholarship. Is there any scholarships that the school offers to the students, and what are the requirements? Yes. So the way we work is we attract students to pass the admission test first. And whatever, so that's our motto since the beginning, whatever is their social condition, we will always get them. If they succeed on the admission test, they will have a place in our school. Right, so usually it's about it changes right every year, but everyone who succeeds the test will have a place in our school. So then the requirement for the scholarship is social, only social. So if they succeed in the test, then we have a social committee who will meet, and then they will meet the student and the parents, and they will check the social background, and if the social background is vulnerable and if they are eligible to our standard, then we will let them get the scholarship and they will join the school. There is no limitation. No limitation. If one year we had more, then we would have 50% scholarship or 60% scholarship. I don't know. For the moment, it's not the case. Usually, it's roughly around 25 to 30%. 30% of our students are scholarship students. Thank you sir ហើយចំពោះអាហារូបករណ៍សិក្សានុសិស្សគាត់អាចស្នើសុំអាហារូបករណ៍បានអាហារូបករណ៍ហ្នឹងយើងអត់កំណត់ទេអត់កំណត់ចំនួនទេយើងមានទៅតាមតម្រូវការរហូតដល់ 50% នៃចំនួនសិស្សសរុបក៏យើងអាចនឹងផ្ដល់ជូនដែរប៉ុន្តែសិស្សទាំងអស់ដែលស្នើសុំអាហារូបករណ៍ត្រូវតែធ្វើការប្រឡងចូលស្នើសុំប្រឡងចូលដូចគេដូចឯងដែរហើយបើសិនជាគាត់ជាប់ហើយប៉ុន្តែតកតងទៅនឹងសេដ្ឋកិច្ចរបស់គាត់គាត់ទៅរួចជាមួយនឹងតម្លៃសិក្សារបស់យើងគាត់អាចស្នើសុំមកថាគាត់អត់កំពុងតែជួបការលំបាកគាត់មិនអាចបង់ប្រាក់សិក្សាអញ្ចឹងយើងមានគណៈកម្មការវាតម្លៃទៅលើសេដ្ឋកិច្ចរបស់គាត់យើងនឹងបញ្ជូនគណៈកម្មការហ្នឹងចុះទៅជួបជាមួយគាត់ជាមួយអាណាព្យាបាលគាត់ឬមួយក៏អាជ្ញាធរដែនដីរបស់គាត់ដើម្បីបញ្ជាក់ថាគាត់ពិតជាលំបាកគាត់ពិតនិយាយឲ្យខ្លីទៅគាត់ពិតជាក្រីក្រដែលមិនអាចបង់ប្រាក់សិក្សាខ្លួនឯងបានគាត់នឹងទទួលបានប៉ុន្តែសំខាន់ទីមួយត្រូវមកធ្វើតេស្តចូលរៀនសិនលុះត្រាតែគាត់អាចចាប់យកជំនាញហើយ
ទើបគាត់ត្រូវបញ្ជាក់ទៅលើបញ្ហាសេដ្ឋកិច្ចរបស់គាត់ទើបយើងបញ្ជូនគណៈកម្មការចុះទៅវាតម្លៃ បាទអរគុណច្រើនលោក Snowballen thank you for Snowballen ហើយនឹងលោកគ្រូពុយសិលាផងដែរអញ្ចឹងយើងក៏មានជាសំណួរចុងក្រោយផងដែរពាក់ព័ន្ធជាមួយបើសិនជាយុវជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ពួកគាត់មានចំណាប់អារម្មណ៍ចង់សិក្សាតើពួកគាត់គួរតែទំនាក់ទំនងទៅខាងណាខ្លះដែរបាទ if there is a student who would like to study at EHT Polybrul, how do they contact? Okay, so they can contact us. They can come to the school, of course. Everybody is welcome to the school. We have, I think, you can share with them the phone numbers and our Facebook page. We have a Facebook page which is quite popular, and people can join, like the Facebook page, and they will receive information. And we work a lot with Telegram, with Messenger. Everything is possible to connect with the school, but I think you can give the more details with the numbers because I don't have them under my eyes. ហើយចំពោះសិស្សានុសិស្សដែលប្រាថ្នាចង់រៀននៅសាលាស្ថានភាពទេសចរពុទ្ធព្រំអាចទៅសាលាផ្ទាល់ដើម្បីស្នើសុំពាក្យចូលរៀនដាក់ពាក្យចូលរៀនហើយធ្វើតេស្តអីហ្នឹងគឺនៅតាមបណ្ដោយផ្លូវជាតិលេខ 6 បើយើងចេញពីក្រុងសៀមរាបទៅយើងជិះទៅតាមបណ្ដោយផ្លូវជាតិលេខ 6 ផ្លូវទៅពលានយន្តហោះហើយហួសភូមិវប្បធម៌ស្ថានភាពប៉ាស៊ីហ្វិកហើយគឺសាលាស្ថានភាពនិងទេសចរពុទ្ធព្រំនឹងឯងនៅខាងស្ដាំដៃយើងចេញពីនេះទៅហើយបើលេខទូរស័ព្ទខ្ញុំអាចជម្រាបជូនបានបាទលេខលើតុយើងអាចតាក់ទងទៅតាម063 963 672នេះលេខលើតុហើយចំពោះលេខទូរស័ព្ទដៃអាចទំនាក់ទំនងទៅ095 219 994នេះគឺជាលេខទូរស័ព្ទដៃហើយយើងមាន Telegram យើងមាន Facebook យើងមាននៅក្នុង IG ឬក៏ Instagram ហ្នឹងមាន channel ច្រើនគាត់អាច search នៅក្នុងប្រព័ន្ធអ៊ីនធឺណិតគាត់អាចចូលក្នុង social media ហើយដាក់ថា Polybrul School អាចនឹងទៅដល់ហើយអាចនឹងឃើញហើយបាទ May I add something? We will have a career fair on the 12th of November. It will be fully open door for the school. Everybody who wants to visit the school is welcome. On the 12th of November, a Saturday morning, that will be a great occasion. That will be a career fair organized together with some partners and in the school Polybrul. លោក Snowballen ក៏សូមបន្ថែមបន្តិចថាថ្ងៃទី12ខែ11ហ្នឹងខែក្រោយហ្នឹងនឹងមានការតាំងពិព័រណ៍សាលាមានន័យថាយើងបើកជាសាធារណៈសម្រាប់សាធារណជនសម្រាប់អាណាព្យាបាលសម្រាប់សិស្សនិស្សិតហ្នឹងគាត់អាចទៅបានគាត់អាចទៅមើលទៅស្វែងយល់បានហើយវាប៉ះថ្ងៃសៅរ៍ទេយើងធ្វើមួយព្រឹកយើងបើកទទួលមួយព្រឹកហើយយើងនឹងពិព័រណ៍នៅកម្មវិធីសិក្សាទាំង5ហ្នឹងឲ្យគាត់បានឃើញផ្ទាល់ឲ្យគាត់បានប៉ះផ្ទាល់ឬក៏មានភ្លក់ម្ហូបភ្លក់អីទៀតអញ្ចឹងអាចអញ្ជើញទៅបាននៅថ្ងៃទី12ខែក្រោយថ្ងៃសៅរ៍មកព្រឹកពេញតែម្ដងអញ្ចឹងមួយទៀតកម្មវិធីហ្នឹងគឺយើងមានសហការជាមួយដៃគូច្រើនដែរបាទសូមអរគុណអរគុណច្រើន Thank you for answer Mr. Snowballen ក៏ដូចជាអរគុណទៅកាន់លោកគ្រូពុយសិលាដែលបានបង្ហាញជូនក៏ដូចជាឆ្លើយនឹងសំណួរបានគ្រប់ជ្រុងជ្រោយផងដែរហើយកម្មវិធីយើងក៏ដល់នីតិដែលត្រូវបញ្ចប់ផងដែរអញ្ចឹងជាចុងក្រោយក៏សូមឲ្យលោក Snowballen បាទមានជាការសំណូមពរទៅកាន់យុវជនក៏ដូចជាសិស្សានុសិស្សយើងទាំងអស់ឲ្យមកខិតខំរៀនពាក់ព័ន្ធជាមួយនឹងមុខវិជ្ជាផ្សេងៗក៏ដូចជាមានមតិយោបល់ជម្រាបលាពីកម្មវិធីបាទសូមអញ្ជើញ To end the programs would you like to say something to the audience? Yes, thank you. Just one thing, if you were to authorize me, I'm very blessed to be the director of Polybrul here in Siem Reap. And as I said to the minister I met a few months ago, I said that it's a blessing here because in this province there is a sense of hospitality, a natural education of sense of hospitality. And teaching hospitality, some more skills to people who have this in their education, it's really beautiful. So I'm very happy there, and I believe Siem Reap has a lot to offer to the tourists. And these soft skills we are training, the basis is here. The basis is here. It's a very endearing young people we have in the school, and we are very, very happy to train them. Thank you. ហើយជាចុងក្រោយលោកនាយកគាត់សូមថ្លែងអំណរគុណ
សម្រាប់កម្មវិធីក្នុងថ្ងៃនេះហើយជាមួយនឹងសូមថ្លែងអំណរគុណដែរសម្រាប់ឱកាសការងាររបស់គាត់ដែលអាចធ្វើជានាយកក្នុងចូលរួមក្នុងការអភិវឌ្ឍធនធានមនុស្សក្នុងវិស័យបដិស្ថានកិច្ចទេសចរហ្នឹងហើយមួយទៀតគាត់តែងតែជួបជាមួយនឹងជាញឹកញាប់គាត់តែងតែជួបជាមួយនឹងរដ្ឋមន្ត្រីទេសចររដ្ឋមន្ត្រីការងារដើម្បីពិភាក្សាអំពីគោលដៅនៃសាលាស្ថានភាពទេសចរពោធិព្រោះគាត់តែងតែថាអរគុណមែនទែនដែលលោកបានជួយជ្រោមជ្រែងសាលាហើយគាត់មានឱកាសចូលរួមដើម្បីអភិវឌ្ឍធនធានមនុស្សនៅក្នុងវិស័យទេសចរនិងបដិសណ្ឋារកិច្ចជាពិសេសក្នុងខេត្តសៀមរាបទៀតដែលសម្បូរទៅដោយដែលនឹងសម្បូរទៅដោយការងារក្នុងវិស័យទេសចរនិងបដិសណ្ឋារកិច្ចដែលនឹងត្រឡប់មកវិញបន្ទាប់ពីបញ្ហាកូវីដនឹងបញ្ចប់ផងដែរបាទអញ្ចឹងងារទៅកាន់លោកគ្រូពុយសិលាវិញបាទសូមជួយបាទចំពោះខ្ញុំជាចុងក្រោយសូមអរគុណលោកវិបុលបាទហើយនឹងអរគុណដល់គ្រូទស្សនិកជនទាំងអស់ដែលបានអនុញ្ញាតឲ្យយើងខ្ញុំពីសាលាស្ថានភាពទេសចរពោធិព្រោះបានចូលរួមសំណេះសំណាលព្រមទាំងនេះគឺយើងអាចហៅថាកម្មវិធីលើកទឹកចិត្តដល់យុវជនយុវនារីទាំងអស់ចាប់យកជំនាញមួយជំនាញនៅក្នុងខេត្តសៀមរាបជាជំនាញស្នូលដែលអាចចិញ្ចឹមក្រុមគ្រួសារបាននឹងចិញ្ចឹមខ្លួនយើងបានហើយទទួលបានចំណូលបានល្អគឺជំនាញមួយដែលក្នុងវិស័យទេសចរនិងបដិស្ថានកិច្ចហើយសាលាពោធិព្រោះគឺជាសាលាអង្គការមួយដែលបើកចាំទទួលនៅបងប្អូនសិស្សានុសិស្សទាំងអស់ដែលមានប្រាថ្នាចង់ចាប់យកជំនាញណាមួយដែលយើងមានទៅចូលរួមរៀនទាំងអស់គ្នាហើយ academic ថ្មីយើងនឹងបើកនៅក្នុងខែ1ឆ្នាំ2023ចំណែកឯសិស្សយើងចាប់ផ្ដើមទទួលពាក្យចាប់ពីឥឡូវយើងទទួលបានមួយចំនួនហើយអញ្ចឹងសូមព្យាយាមរួសរាន់កុំឲ្យឱកាសសិក្សានេះបានកន្លងផុតទៅបាទសូមបាទអរគុណច្រើនពីកម្មវិធីសម្លេងយុវវ័យក៏ដូចជាខ្ញុំបាទក៏សូមអរគុណទៅកាន់លោក Snowbalance ក៏ដូចជាអរគុណទៅកាន់លោកគ្រូពុយសិលាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីដើម្បីឆ្លើយតបរាល់សំណួរនៅក្នុងកម្មវិធីផងដែរកម្មវិធីសម្លេងយុវវ័យនឹងសន្យាវិលជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរខណៈនេះវត្តមានយើងខ្ញុំទាំង3នាក់ក៏ដូចជាសហការីក្រៅបន្ទប់ផ្សាយសូមអរគុណនិងសូមជម្រាបលា